ចំណុចពណ៌ចំណុចតារាវីតាមីនដ៏ល្អសម្រាប់សុខភាពនិងរាងកាយរបស់យើងណាបងប្អូនបងប្អូនក៏អាចសាកល្បងធ្វើញ៉ាំបានដោយងាយហើយលឿន